ងៃនេះលេងស្លឹកក្បាច់ពិសេសនេះរវាងមកជុំក៏អោបជើងជាប់បាទធាក់មកជើងវិលនេះណាបាទហើយក៏តាត់ឆ្វេងចូលក៏បាទហើយក៏ងក់ក្បាលឲ្យតាត់ថែមទៀតយ៉ាកាលាក៏រងនេះបាទថ្ងៃនេះមានគ្រប់រសជាតិបងបាទឌីណាក៏កាចកាលាក៏រងនេះក៏មិនធម្មតាបាទញាក់សាច់ក្នុងសង្វៀនបាទ Gainsbourg Super Strike នឹងមានអិនបាទថ្ងៃទី25បាទចម្រុងចម្រាស់តិចបាទគូនេះបងប្អូនបាទអញ្ចឹងតែស្អាតដល់គ្នាគេថាមានគ្រប់រសជាតិអរគុណច្រើនបាទរំភើបជើងបាទធាបាទធ្វើឲ្យសារីគេសំSix, seven,
Yeah.
ពីររូបបានធ្វើការប្រគួតយ៉ាងស្វិតស្វាញពេញប្រាប់ទឹកគណៈកម្មការចៅក្រមបានសម្ដែងប្រោនពិន្ទុចាញ់ឈ្នះដោយសំឡេងអេកឆិនជ័យជំនះបើទៅលើកីឡាករ